ជំរាបសួរពុកម៉ែបងប្អូន Hello all beloved people តើពុកម៉ែបងប្អូនដឹងទេថាតើកន្លែងណាដែលយើងអាចថ្វាយបង្គំព្រះបាន Do you know where can we worship God នារីសាសាម៉ារីម្នាក់ក៏ចង់ដឹងអំពីចំណុចនេះដែរ A woman of Samaria also wants to know about this ជាង 2000 ឆ្នាំមុនកាលដែលព្រះយេស៊ូវគង់នៅផែនដីនៅឡើយ Around 2000 years ago when Jesus was on earthនៅថ្ងៃមួយក្រោយធ្វើដំណើរយ៉ាងយូរព្រះយេស៊ូវក៏គង់នៅមាត់អណ្ដូងរបស់លោកយ៉ាកុប After a long journey Jesus sat by Jacob's well មានស្រីសាសាម៉ារីម្នាក់មកដងទឹកហើយព្រះយេស៊ូវមានព្រះបន្ទូលទៅនាងថាសូមឲ្យខ្ញុំផឹកផង A woman of Samaria came to draw water Jesus said to her Give me a drink ស្រីសាសាម៉ារីនោះក៏ទូលថា Then the woman of Samaria said to himលោកជាសាសយូដាមកដេចឡើយក៏លោកសុំទឹកខ្ញុំពិសាដែលខ្ញុំជាសាសសាមារីដូច្នេះ How is it that you being a Jew ask a drink from me a Samaritan woman កាលនោះសាសយូដាមិនដែលប្រកបនឹងសាសសាមារីទេ For Jews have no dealing with Samaritans ព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយថា Jesus answered and said to her បើសិនជានាងបានស្គាល់អំណោយទាននៃព្រះនឹងអ្នកដែលនិយាយនឹងនាងថាសូមឲ្យខ្ញុំផឹកផង If you knew the gift of God and who it is who said to you give me a drink នោះនាងនឹងបានសូមពីអ្នកនោះវិញរួចអ្នកនោះនឹងឲ្យទឹកនោះដល់នាង You would have to ask him and he would have given you living water ស្ត្រីនោះក៏ទូលទ្រង់ថាលោកម្ចាស់លោកគ្មានអ្វីនឹងដងទេហើយអណ្ដូងក៏ជ្រៅផងThe woman said to him, Sir, you have nothing to draw with, and the well is deep. ដូច្នេះ លោកបានទឹករស់នោះមកពីណា? Where then do you get that living water? តើលោកធំជាងយ៉ាកុបជាអយ្យកោយើងខ្ញុំ? Are you greater than our father Jacob? ដែលឲ្យអណ្ដូងនេះមកយើងខ្ញុំហើយទាំងខ្លួនលោកកូនចៅនិងវង្សសត្វរបស់លោកក៏បានផឹកផងឬអី? Who gave us the well and drank from it himself?As well as his son and his livestock. ព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយថាអស់អ្នកណាដែលផឹកទឹកនេះនឹងត្រូវស្រេកទៀត Jesus answered and said to her, Whoever drinks this water will thirst again. តែអ្នកណាដែលផឹកទឹកខ្ញុំឲ្យនោះនឹងមិនស្រេកទៀតឡើយ But whoever drinks the water that I shall give him will never thirst. ទឹកដែលខ្ញុំឲ្យនឹងត្រឡប់ជារន្ធទឹកនៅក្នុងអ្នកនោះដែលផុសឡើងដល់ទៅបានជីវិតអស់កលជានិច្ច But the water that I shall give him will become in him a fountain of water springing up into everlasting life ស្រីនោះក៏ទូលទ្រង់ថាលោកម្ចាស់អើយសូមឲ្យទឹកនោះមកខ្ញុំផងដើម្បីកុំឲ្យខ្ញុំស្រេកឬមកដងទីនេះទៀត The woman said to him Sir give me this water that I will may not thirst nor come here to draw ព្រះយេស៊ូវមានព្រះបន្ទូលថាចូលទៅហៅប្តីនាងមកឯណេះ Jesus said to her Go call your husband and come here ស្ត្រីនោះទូលឆ្លើយថាខ្ញុំគ្មានប្តីទេ The woman answered and said I have no husband រួចព្រះយេស៊ូវមានព្រះបន្ទូលថាដែលនាងថាគ្មានប្តីនោះថាត្រូវហើយ Jesus said to her You have well said I have no husband ត្បិតនាងបានមានប្តី5មកហើយ For you have had 5 husbandsអញអ្នកដែលនៅជាមួយសពថ្ងៃនេះមិនមែនជាប្តីនាងទេពាក្យនោះនាងនិយាយត្រូវប្រកប
and the one whom you now have is not your husband, in that you spoke truly. ស្រីនោះទូលទ្រង់ថាលោកម្ចាស់អើយខ្ញុំយល់ឃើញថាលោកជាហោរា The woman said to him, Sir, I perceive that you are a prophet. ឯពួកអាយកោយើងខ្ញុំបានថ្វាយបង្គំនៅលើភ្នំនេះ Our fathers worship on this mountain. តែពួកលោកថាក្រុងយេរូសាឡឹមជាកន្លែងដែលត្រូវថ្វាយបង្គំវិញ And you Jews say that in Jerusalem is the place where one ought to worship. ព្រះយេស៊ូវមានព្រះបន្ទូលថានាងស្រីអើយចូលជឿខ្ញុំថា Jesus said to her, Woman, believe me. នឹងមានពេលវេលាមកដែលអ្នករាល់គ្នានឹងមិនថ្វាយបង្គំព្រះវរបិតានៅលើភ្នំនេះឬនៅក្រុងយេរូសាឡឹមទេ The hour is coming when you will neither on this mountain nor in Jerusalem worship the Father. អ្នករាល់គ្នាមិនដឹងជាខ្លួនថ្វាយបង្គំអ្វីទេ You worship what you do not know.ឯយើងវិញយើងស្គាល់ព្រះដែលយើងថ្វាយបង្គំត្បិតសេចក្តីសង្គ្រោះកើតមកពីសាសន៍យូដា We know what we worship for salvation is of the Jews តែនឹងមានពេលវេលាមកក៏នៅឥឡូវនេះហើយ But the hour is coming and now is នោះពួកអ្នកដែលថ្វាយបង្គំដោយពិតត្រង់គេនឹងថ្វាយបង្គំព្រះវរបិតាដោយវិញ្ញាណនិងសេចក្តីពិត When the true worshipers will worship the Father in spirit and truthពីព្រោះព្រះវរបិតាទ្រង់រកពួកអ្នកយ៉ាងនោះឲ្យបានថ្វាយបង្គំទ្រង់ For the Father is seeking such to worship him ឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតដែរ God is spirit and those who worship him must worship in spirit and truth ស្រីនោះទូលទ្រង់ថាខ្ញុំដឹងហើយព្រះមេស៊ីដែលហៅជាព្រះគ្រីស្ទ The woman said to himI know that Messiah is coming, who is called Christ. ត្រង់នឹងយើងមកកាលណាមកហើយនោះត្រង់នឹងប្រាប់ឲ្យយើងខ្ញុំដឹងគ្រប់ទាំងអស់ When he comes, he will tell us all things. ព្រះយេស៊ូវមានព្រះបន្ទូលថានោះគឺខ្ញុំនេះហើយដែលនិយាយនឹងនាង Jesus said to her, I who speak to you am he. ដូច្នេះយើងអាចថ្វាយបង្គំព្រះបានគ្រប់ទីកន្លែង So we can worship God everywhere.អ្វីដែលសំខាន់នោះគឺមិនសំដៅទៅទីកន្លែងនោះទេតែសំដៅទៅលើព្រះ The important things is not about the places but about God ដោយសារព្រះជាវិញ្ញាណ Because God is Holy Spirit ដូច្នេះមនុស្សគ្រប់សាសន៍ដែលចង់ថ្វាយបង្គំទ្រង់គឺត្រូវថ្វាយបង្គំទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតដែរ People from all nations who want to worship God should worship him in spirit and truth សូមអរគុណ Thank you.